ដែលបានចូលរួមចំណែកក្នុងការបង្កើតនិងបន្តអភិវឌ្ឍកម្ពុជាក្នុងឆ្នាំ2016ដែលបានបញ្ជូនសារបួងសួងលេខ5នៅថ្ងៃប្រហស្ទី28ខែតុលានេះកម្ពុជាឆ្នាំទាំង6គឺឆ្នាំមមែរកាថោះឆ្លូវរងនឹងកុលមានងើយហេមីលៀបចូលខ្លាំងជាអូនឡើងកប់ខ្លែកខ្លួនជាកម្ពុជាឆ្នាំសំណាងប្រចាំសប្តាហ៍នេះប្រកាសណាដូច្នេះសូមម្ចាស់ឆ្នាំទាំង6បញ្ជូនសារបួងសួងលេខហេពីរយ៦៨ឥឡូវនេះដើម្បីទទួលបានលៀបធំសំណាងធំ ប្រមហាសាចាំងចូលក្នុងជីវិតស្របពេលជាមួយគ្នានេះក្រុមហ៊ុនសែលកាតបានដាក់រង្វាន់ជូនអតិថិជនរបស់ខ្លួនរហូតដល់20,000ដុល្លារឯណោះក្នុងថ្ងៃនេះសម្រាប់អ្នកចូលរួមលេងនៅក្នុងកម្មវិធីឈ្នះ10,000ដុល្លាររៀងរាល់ថ្ងៃដោយគ្រាន់តែលោកអ្នកលើកទូរស័ព្ទទៅលេខ8៨ 8៨ឬផ្ញើសារ10K ទៅ8៨ 8៨ជាការស្រេចកុំនៅបងអង្យូទេទៅលេខ8៨ 8៨ឥឡូវនេះភ្លាមដើម្បីឈ្នះ20,000ដុល្លារ តែកាន់តែច្រើនមានឱកាសឈ្នះរង្វាន់កាន់តែច្រើនកុំភ្លេចរងចាំទស្សនាកម្មវិធីចាប់រង្វាន់ដែលមានផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ CTN វេលា ម៉ោង7:00យប់នេះនិងមានការចាក់ផ្សាយឡើងវិញផងដែរនៅលើឆានែល YouTube របស់សែលកាតខ្ញុំបាទមាសតុលាពីកម្មវិធី 60Hz តើក្តីសុបិនរបស់អ្នកគឺជាអ្វីមានតែធំហ៎ឬក៏មានបំណងចង់បើកអាជីវកម្មផ្ទាល់ខ្លួនមែនទេមិនថាអ្នកមានក្តីសុបិនបែបណាឡើយ ចូលរួមជាមួយកម្មវិធីឆ្នះលុយសុទ្ធ10,000ដុល្លាររៀងរាល់ថ្ងៃពិសេសខាតហើយអ្នកអាចជាអ្នកដែលមានសំណាងបន្ទាប់ក្តីសុបិនរបស់អ្នកអាចនឹងខ្លាចជាការពិតងាយៗគ្រាន់តែទេទៅកាន់ប៉ាន់8,800ការចាប់រង្វាន់នឹងត្រូវផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍ CTN ចាប់ពីម៉ោង7:00ល្ងាចរៀងរាល់ថ្ងៃ